សូមជូនកំណាព្យស្ដាយណាស់ស្ដាយអើយសែនស្ដាយខំស្កាត់ពីឆ្ងាយមករកព្រះអង្គតែពុំបានជួបដូចចិត្តដែលចង់ត្បិតអីព្រះអង្គទ្រង់និព្វានហើយស្ដាយអើយសែនស្ដាយពីនាយដល់អាយកាយចិត្តឥតស្បោយទោះព្រះអានន្ទក៏ពុំឃើញឡើយព្រះគុណម្ចាស់អើយនិមន្តទៅណាស្ដាយអើយសែនស្ដាយយើងខ្ញុំទាំងឡាយមានចិត្តជ្រះថ្លាចង់ឃើញសាវកជាក់នឹងនេត្រាតែក្តីប្រាថ្នាត្រូវអសាបងស្ដាយអើយសែនស្ដាយកុដិវត្តទាំងឡាយពុំឃើញព្រះសង្ឃឃើញតែស្នាមគ្រឹះគុំតិចសំណងចិត្តស្លុតស្រយងស្រយុតអង្គប្រានតែទោះយ៉ាងណាត្រូវយល់ដឹងថាលាភធំដែលបានមកដល់កន្លែងនៃព្រះពុទ្ធស្ថានព្រះអង្គធ្លាប់បានគង់អាស្រ័យនៅសូមថ្វាយបង្គំពុទ្ធស្ថានលើភ្នំនិគមព្រៃជ្រៅដែលព្រះអង្គធ្លាប់គង់អាស្រ័យនៅទោះបីខ្ញុំទៅមិនដល់ក៏ដោយសូមមហាកុសលដែលបានតម្កល់ទុកក្នុងចិត្តហើយសូមជួយរុញច្រានឆាប់បានដល់ត្រើយកុំបីខានឡើយដូចក្តីប្រាថ្នាសូមឧទ្ទិសផលគោរពជូនដល់មេត្តាបិតាដល់ញាតិសន្តានក្នុងបុត្រសង្សារទាំងគ្រូអាចារ្យឧបជាទាំងឡាយទោះរស់ជុំញាតិឬស្លាប់បែកឃ្លាតចាប់ជាតិចិត្តឆ្ងាយសូមបានអាហារបរិខាទាំងឡាយរីករាយសប្បាយនឹងបុណ្យកុសលដែលយើងខ្ញុំបានធ្វើទាំងប៉ុន្មានឧទ្ទិសជូនដល់សូមឲ្យបានសុខផុតទុក្ខកង្វល់លុះបានមគ្គផលដល់ព្រះនិព្វានសូមអនុមោទនាដោយឧបាសកគុយសុធនសៀវភៅកំណាព្យ101រៀបរៀងដោយទូលព្រះបង្គំខ្ញុំបករណាខ្ញុំបាទគុយសុធនហៅអ៊ំប្រុសសូមអនុមោទនា។